សុភាសិតបុរាណខ្មែរយើងបានពោលថាដល់កំពង់លងទូកចំពោះន័យត្រង់ពាក្យថាដល់កំពង់និយាយពីដំណើរផ្លូវទឹកដែលមនុស្សអាចឆ្ពោះពីកំពង់ទឹកមួយទៅដល់កំពង់ទឹកមួយទៀតក្នុងដំណើរឆ្ពោះទៅនេះមនុស្សត្រូវបានប្រស្រ័យជាមួយទូកដើម្បីចម្លងឲ្យដល់គោលដៅម្ខាងទៀតប៉ុន្តែក្នុងដំណើររឿងនេះនៅពេលទូកបានជួយចម្លងទៅដល់កំពង់ហើយបែរជាទូកនោះត្រូវលិចលង់ខ្លួនឯងទៅវិញមូលហេតុគឺចំពោះន័យធៀបពាក្យថាដល់កំពង់ប្រៀបមកការដល់គោលដៅរបស់អ្នកឆ្លងពាក្យថាលងទូកប្រៀបមកអ្នកជួយគេត្រូវរងគ្រោះខ្លួនឯងចំពោះអត្ថន័យជារួមមនុស្សខ្លះនៅពេលទីទាល់ហើយខ្លួនត្រូវការជំនួយដើម្បីសម្រេចគោលដៅប្រកាសជាទៅពឹងប្រស្រ័យនរណាម្នាក់ដែលខ្លួនជឿទុកចិត្តបានមិនថាជាមិត្តភក្តិមិនថាជាបងប្អូនប៉ុន្តែនៅពេលដែលគេបានជួយរហូតដល់សម្រេចគោលដៅហើយលទ្ធផលចុងក្រោយបែរជាមើលរំលងអ្នកជួយនោះទៅវិញភ្លេចគុណស្រ័យគេឬរមើលគុណគេជាដើមនេះហើយហៅថាដល់កំពង់លងទូកគឺបន្ទាប់ពីចម្លងគេដល់កំពង់ហើយទូកបែរជាត្រូវលិចលង់ឬរងគ្រោះដោយសេចក្តីប្រមាថពីអ្នកជិះទូកឆ្លងនោះទៅវិញបែបនេះស្មើនឹងសម្លាប់ទឹកចិត្តអ្នកដែលបានជួយនោះពេកហើយសង្ស័យតែបានសម្រេចគោលដៅហើយឬបានខ្ពស់ហើយរវល់សប្បាយអពេកធ្វើឲ្យភ្លេចអ្នកដែលបានជួយទេដឹងទោះក្រោមហេតុផលណាក៏ដោយគុណតម្លៃនៃទឹកចិត្តគឺសំខាន់ខ្លាំងណាស់ពេលខ្លះយើងអាចជូនជាសគុណដល់អ្នកដែលជួយហើយចាត់ទុកថាយើងលែងជំពាក់គុណតែយើងមិនអាចទាញពេលវេលាជោគជ័យនេះឲ្យត្រឡប់ទៅរកពេលវេលាដែលយើងកំពុងតែតល់ច្រកនោះវិញបានទេមានតែគុណធម៌ប៉ុណ្ណោះដែលអាចរក្សាតម្លៃទឹកចិត្តរវាងគ្នានឹងគ្នាបាន